ចាសូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់បងប្អូនអតិថិជនដែលតែងតែគាំទ្រដល់ហាង Unique Fashion យើងខ្ញុំទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃនេះដែរហាង Unique Fashion យើងខ្ញុំសូមមកណែនាំនៅកាបូបស្ពេពីក្រោយសម្រាប់នារីចាម៉ាក្រូមៀស្បែកកោសិត 100% នាំចូលពីប្រទេសអ៊ីតាលីសម្រាប់ម៉ូតនេះដែរចាគឺជាម៉ូតដើមឆ្នាំ2019ចាដោយការរចនាម៉ូតនិងរូបរាងរបស់កាបូបគឺមានភាពប្លែកស្រស់ស្អាតតែម្ដងចារាងរើរបស់កាបូបនេះគឺខ្ជូតតែម្ដងចាដែលប្រភេទស្បែករបស់កាបូបនៅផ្នែកខាងមុខជាប្រភេទស្បែកកញ្ចក់រលោងចាមានរំលេចជាមួយនឹងពណ៌ប្រផេះជាមួយនឹងពណ៌ខ្មៅឯប្រភេទស្បែកនៅខាងក្រៅវិញជាប្រភេទស្បែកក្រើមហើយនឹងទន់សម្រាប់ម៉ូតនេះដែរចាគឺយើងអាចស្ពាយទៅដើរលេងចាគឺស្រស់ស្អាតតែម្ដងជាមួយនឹងរូបរាងរបស់កាបូបនេះចាគឺខ្ជូតមែនតែនគឺយើងអាចស្ពាយចំភៀងបែបនេះចាឬក៏ស្ពាយពីក្រោយចាគឺស្អាតមែនតែនខ្ជូតតែម្ដងកាបូបនេះចាឬក៏យើងអាចស្ពាយបែបណាទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាចាចាគឺស្ពាយបែបមុខបែបនេះក៏ស្អាតដែរចាគឺខ្ជូតតែម្ដងរាងរើរបស់កាបូបបើសិនជាបងប្អូនអតិថិជនទាំងអស់គ្នាចង់ជឿនៅប្រភេទកាបូបស្បែកសុទ្ធនិងតម្លៃសមរម្យសូមបងប្អូនទាំងអស់គ្នាអញ្ជើញមកកាន់ហាង Unique Fashion យើងខ្ញុំផ្ទាល់ដែលមានទីតាំងនៅផ្លូវ63កែនឹងផ្លូវ172ឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅ Caption ខាងលើផងដែរចាសូមអរគុណ